ឥឡូវនេះបងប្អូនទាំងអស់គ្នាតមកលក់ពីបបត្តិព្រោះដោយសារថ្ងៃហ្នឹងអត់ទាន់បានអូសមើល Facebook ឯរវល់ពេកយោហើយខ្ញុំបើកមើល Facebook ក៏ឃើញ page ជ្រុងគេផុសអញ្ចឹងណាបងប្អូនទាំងអស់គ្នានេះគេដាក់ថាបែបច្បាស់ចាស់ប៉ុន្តែខ្ញុំ page ជ្រុងហ្នឹងខ្ញុំអត់ឈឺចាប់ទេបងប្អូនទាំងអស់គ្នាអីដែលខ្ញុំឈឺចាប់បំផុតនេះអ្នករៀនមួយគ្នាបងប្អូនទាំងអស់គ្នារៀនតាំងពីទូចរហូតដល់ធំណាបងប្អូននេះវា share ដាក់ឲ្យខ្ញុំថាចេះលេងបន្លំមែនខ្ញុំហើយនឹងមកនេះអត់អីណាបងប្អូនទាំងអស់គ្នាខ្ញុំនិយាយលេងទៅវិញទៅមកប៉ុន្តែវានេះហេតុអីបានមក share ថាឲ្យខ្ញុំចឹងហើយមិនមែនមនុស្សអត់ស្គាល់គ្នាណាបងប្អូនទាំងអស់គ្នាមនុស្សស្គាល់គ្នាធ្លាប់រៀនមួយគ្នាតាំងពីទូចរហូតដល់ធំហេតុអីនេះនេះឈ្មោះវាឈ្មោះហូរដ្ឋានេះបងប្អូនទាំងអស់គ្នានេះ Facebook វានេះខ្ញុំដាក់ឲ្យបងប្អូនមើលចំចំហ្មងអត់ដឹងថាវាគុំខ្ញុំថ្ងៃណាថ្ងៃណីទេបងប្អូនទាំងអស់គ្នាវាដាក់អញ្ចឹងណាហើយខ្ញុំមានអារម្មណ៍ថាវាហួសចិត្តខ្លាំងពេកចាបងប្អូនបើអ្នកក្រៅ comment គឺខ្ញុំអត់ឈឺចាំទេប៉ុន្តែអានេះគឺអ្នកស្គាល់គ្នាអ្នកភូមិមួយគ្នាបងប្អូនវានៅចកាលើហើយនេះមើលមុខវាហើយបងប្អូនទាំងអស់គ្នានេះឃើញទេមើលមុខវាហើយនេះហើយមកឈឺឆ្អើរឿងខ្ញុំម៉េះត្រង់ថារបៀបថាចេះវាអត់ដឹងថាស្អប់ខ្ញុំពីថ្ងៃណាគុំខ្ញុំពីថ្ងៃណាប៉ុន្តែមាន friend Facebook មួយគ្នារហូតអូឃើញគ្នាទៅវិញទៅមកហើយអត់ដឹងថាវាគុំខ្ញុំហើយខ្ញុំក៏ដែរមានរឿងមួយវាដែរបងប្អូនទាំងអស់គ្នាអត់ដែរមានរឿងមួយសោះហ្មងហើយអត់ដឹងថាវាគុំខ្ញុំរឿងអីទេវាមកសៀអញ្ចឹងបែបជន់បលិចខ្ញុំណាបងប្អូនទាំងអស់គ្នាហើយទាំងដែរមនុស្សស្គាល់គ្នានេះបងប្អូនមើលមុខវាហើយនេះឃើញទេមើលមុខវាឈឺឆ្អើរឿងគេឲ្យហើយនេះរបៀបថាវាឃើញខ្ញុំរកស៊ីមានបានជាងវាមិនដឹងអីមិនដឹងទេបងប្អូនចាខ្ញុំទោះខ្ញុំអត់តាន់ការមែនចាទោះខ្ញុំអត់តាន់ការមែនប៉ុន្តែខ្ញុំមានសមត្ថភាពរកលុយជួយម៉ែឪខ្ញុំរកលុយជួយបងប្អូនខ្ញុំយល់អត់មិនដូចអ្នកឯងនេះអ្នកឯងនិយាយឃើញទេនេះមិនវិញអ្នកដើរ comment ទៅគេថាឲ្យគេនឹងមើលខ្លួនឯងនេះដល់ចំណុចណាហើយបានតាន់ខ្ញុំមកចំណុចនៅឥឡូវខ្ញុំសួរចំណុចហ្នឹងអេខ្ញុំនិយាយមែនខ្ញុំហួសចិត្តណាបងប្អូនទាំងអស់គ្នាអ្នកក្រៅ comment អ្នកក្រៅ share ថាអីក៏ខ្ញុំអត់ឈឺចាប់ដែរឈឺចាប់ជាងគេគឺអ្នកធ្លាប់រៀនមួយគ្នាអ្នកស្គាល់គ្នាតាំងពីទូចហើយសំខាន់វានៅស្រុកចកាលើមួយគ្នាមួយខ្ញុំទៀតណាបងប្អូនហើយវាស្គាល់ខ្ញុំច្បាស់ទៀតអេខ្ញុំហួសចិត្តខ្លាំងហ្មងខ្ញុំនិយាយមែនណានេះហើយខ្ញុំ comment ថាឲ្យវានេះតែវាអត់ទាន់តបខ្ញុំហើយវាថាខ្ញុំថាហើយថៃមែនបើខ្ញុំនិយាយចឹងថៃមែនខ្ញុំចង់សួរវាទៅវិញចឹងតែវាអត់ទាន់តបខ្ញុំទេនេះឈ្មោះ Facebook វាបើបងប្អូនចង់ដឹងនេះឈ្មោះវាហូរដ្ឋាបងប្អូនទាំងអស់គ្នានេះហើយបើម៉ែឪវាបានឃើញហើយជួយបដៅបដៅប្រាប់កូនផងកុំឲ្យដើរ share គេអញ្ចឹងទៀតវាអត់ល្អទេទោះខ្ញុំមួយបងលៀតមានរឿងអីក៏ដោយតែខ្ញុំនៅតែនិយាយមួយគាត់ធម្មតាអីធម្មតាគេរបៀបថាស្គាល់គ្នាគេនិយាយលេងទៅវិញទៅមកអញ្ចឹងណាបងប្អូនតែវាវាជ្រុលពេកអេខ្ញុំហួសចិត្តហ្មងណានេះមើលមុខវានេះមុខមីដាឈឺឆ្អើរឿងគេបងប្អូនទាំងអស់គ្នានេះមើលមុខវាហើយ តាឥឡូវកុំគិតរឿងហ្នឹងអូនតាឥឡូវសូមមកណែនាំជាមួយនឹង Fiber របស់បងយូពេញវិញព្រោះដោយសារអីមួយរយៈហ្នឹងព្រោះយើងអត់សូវបានសម្រាប់បានអីទេអញ្ចឹងហត់ខ្លាំងណាស់បងប្អូនបាទអញ្ចឹងខ្ញុំបើកឡានដឹកអីទៅវារឿងចុកដៃចុកជើងណាបងប្អូនអរគ្នានេះគឺខ្ញុំអាសាលាបជាមួយបាទលេខភ្លើងលីអូណាបាទ ហើយសំខាន់ណាស់បងប្អូនទាំងអស់គ្នាអានេះស្តុកថ្មីបងប្អូនទាំងអស់គ្នាគឺខ្ញុំអាសាកំឲ្យប្តីខ្ញុំខ្លាំងមែនតើព្រោះដោយសារអីគឺគាត់ចូលចិត្តញ៉ាំអញ្ចឹងណាបងប្អូនកាលមុនខ្ញុំឲ្យញ៉ាំគឺអត់ហ៊ានញ៉ាំទេខ្លាចចេះខ្លាចចោះតែឥឡូវដល់ពេលញ៉ាំញ៉ាំបណ្ដោយបងប្អូនទាំងអស់គ្នាហើយប្តីខ្ញុំឬភាគច្រើនគាត់ចូលចិត្តញ៉ាំបយាញ៉ាំអីច្រើនអញ្ចឹងធ្វើឲ្យឡើងជាតិអាស៊ីតចាវាថាឡើងជាតិខ្លាញ់ច្រើនអញ្ចឹងហើយគឺគាត់ញ៉ាំ3ថ្ងៃឬមួយក៏2ថ្ងៃញ៉ាំមួយកញ្ចប់2ថ្ងៃញ៉ាំមួយកញ្ចប់អញ្ចឹងណាបងប្អូនទាំងអស់គ្នាដើម្បីអីលាងពោះវៀនកាពះយើងបានស្អាតល្អហើយសំខាន់គឺស្រកក្បាលពោះល្អខ្លាំងមែនតើបងប្ ហើ អូន យអូននេះ ទាំងអស់គ្នា យកមកថ្ងៃមុនទៅបោកណា អឺ អឺម៉ែក្មេកហើយនឹងម៉ាក់តូចអីចែកគ្នាអស់ហើយឥឡូវអស់ហើយ ចាឥឡូវអស់មកកញ្ចប់ទៀតណាបងប្អូនទាំងគ្នាហើយមិនមែនញ៉ាំតែប្តីខ្ញុំទេញ៉ាំទាំងម៉ែក្មេកម៉ែបកើតចាប៉ាក្មេកប៉ាបកើតនិយាយទៅញ៉ាំទាំងអស់គ្នាហើយចំពោះចែលលីភ្លើងលីអូណានេះផងដែរសម្រាប់ម៉ាក់ម៉ាក់ដែលគាត់តឹមសម្រាប់កូនក៏អាចប្រើប្រាស់ជាមួយនឹងចាលេភ្លើងលីអូណាបានដែរគឺអត់មានប៉ះពាល់អីទេបងប្អូនទាំងអស់គ្នាចាសម្រាប់បានភ្លាមចាគឺលាបភ្លាមហត់ភ្លាមលាបមួយថ្ងៃ3ដងនឹងទទួលបានរៀងស្អាតលឿនអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាហើយសំខាន់បច្ចុប្បន្នថាខ្លាចប៉ះពាល់ដល់កូនគឺអត់ទេបងប្អូនទាំងអស់គ្នាចាហើយសំខាន់ចំពោះ fiber បងបងយូពេញវិញណាបងប្អូនទាំងអស់គ្នាចាបងបងដែលគាត់សម្រាប់កូនហើយគឺខ្ញុំអត់ទាន់ឲ្យញ៉ែនាំឲ្យញ៉ាំទេបងប្អូនទាំងអស់គ្នាចាកូនបបៅដោះគឺខ្ញុំអត់ណែនាំឲ្យញ៉ាំទេតតែផ្ដាច់ដោះកូនបានខ្ញុំណែនាំឲ្យញ៉ាំបងប្អូនទាំងអស់គ្នាចាហើយសំខាន់ខ្ញុំឥឡូវនេះគឺចង់ញ៉ាំខ្លាំងមែនតើតែគ្រាន់ថាឥឡូវនេះគឺខ្ញុំមានទងន់មួយទៀតហើយអញ្ចឹងគឺខ្ញុំអត់អាចញ៉ាំជាមួយនឹង fiber ហើយនឹងលាបលេភ្លើងបានទេបងប្អូនទាំងអស់គ្នាចាទោះតែខ្ញុំសម្រាប់ហើយបានខ្ញុំអាចប្រើប្រាស់បានអញ្ចឹងណាបងប្អូនតែឥឡូវនេះគឺខ្ញុំឲ្យប្តីខ្ញុំគាត់ប្រើជំនួសសិនអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាតិចទៀតពេលដែលខ្ញុំសម្រាប់ហើយគឺខ្ញុំចាប់ផ្ដើមបុកប្រើវិញបងប្អូនទាំងអស់គ្នាដើម្បីអីឲ្យបានរៀងស្អាតលឿនអញ្ចឹងណា